មានបុណ្យចូលទៅនៅក្នុងចិត្តប្រសើរជាងទេវតាស្ថិតក្នុងខ្លួនទៅទៀតព្រោះដោយចិត្តសន្តានសន្សំនៅបុណ្យកុសលហ្នឹងដោយចិត្តនិយមធម្មតាទំនៀមរបស់ចិត្តសន្សំបុណ្យកុសលហ្នឹងជាកម្មបច្ច័យឲ្យមានវិបាកជាសុខនិងជាឧបនិស្ស័យនៃលោកតរធម៌ដូច្នេះយើងបានរស់នៅមួយថ្ងៃមួយថ្ងៃហើយមិនដឹងជាថាមានកិច្ចការងារអីសំខាន់ជាងការដែលសន្សំបុណ្យនៅក្នុងចិត្តសន្តានកិច្ចការងារព្រះពុទ្ធអង្គកំទ្រហើយគឺពិសេសក្នុងការដែលព្រះអង្គសម្ដែងអ្នកប្រាជ្ញសន្សំបុណ្យបន្តិចម្ដងបន្តិចម្ដងដូច្នេះកុំឲ្យខ្លាចបុណ្យព្រោះអ្នកប្រាជ្ញសន្សំបុណ្យការសំបុណ្យនាំមកនៅសេចក្តីសុខនឹងគឺជាព្រះពុទ្ធដីកាអ្នកសំបុណ្យគឺជាអ្នកប្រាជ្ញយើងខ្លាចតែរឿងល្ងងទេអ្នកប្រាជ្ញគឺថាធ្វើអីអីដោយស្មារតីដោយបញ្ញាកុំឲ្យខ្លាចបុណ្យព្រោះបុណ្យជាឈ្មោះនៃសេចក្តីសុខរួចផុតចាកទុក្ខព្រោះព្រឹត្តទៅដោយសម្មាបដិបទាព្រោះមានព្រះនិព្វានជាទិសដៅចឹងបុណ្យចូលមកក្នុងចិត្តហ្នឹងប្រសើរជាងទេវតាសន្ធិដ្ឋបានសេចក្តីសុខតាន់ពេលវេលាថាចិត្តក្តៅចិត្តរួញរាបានបុណ្យហ្នឹងតិចធ្វើឲ្យមានឆន្ទៈក្នុងកុសលធម៌ទៅមានសេចក្តីសុខសប្បាយសន្តោសប្រោះបណីអធិស្ឋានឲ្យអភ័យមិនជាប់ដោយគំនុំពីវរាហើយគឺមានសេចក្តីសុខប្រសើរពងពោះដូចជាព្រះព្រំប្រកបដោយព្រំវិហារធម៌លើសត្វលោកចឹង។